លុយ អីឯងមកពីណាឯងស្អាតមែនអី ណែមិនក្មេងឈួតញ៉ៃឈួតមែនយើងប្រញាប់ដាក់ CV ធ្វើការផងកុំមកឈួតឈួតឡើយហ្នឹង ណាលុយខ្ញុំច្រើនណាអីនេះឈួតមែនខ្ញុំមកមានលុយច្រើនណាស់ណាឯងមើលនេះ អូយសិតតែលុយលុយពិតមែនតាចុំនេះឈួតអីមានលុយច្រើនមែន ឯងចង់បានលុយខ្ញុំមិនអីលុយខ្ញុំច្រើនណាស់ណាឯងចង់បានណា អូយមីកូននេះមើលទៅឈួតតាបើលួចលុយវាប្រហែលជាវាមិនដឹងឯង ហើយឯងយកលុយខ្ញុំមកអីឯងយកលុយខ្ញុំ ហឺមីក្មេងឈួតនេះនិយាយច្រើនចិត្តបែកមាត់ឡើយ សប្បាយសប្បាយចិត្តណាស់នាងមិនមែនជាមនុស្សស្មោះត្រង់ទេហាខ្ញុំមានជំងឺអាចាំមើលហែងឆ្លងជំងឺពីខ្ញុំណា នាងឯងមានជំងឺនាងឯងមានជំងឺអីគេទីឆ្លងដល់ខ្ញុំមើល ខ្ញុំមានជំងឺហើយជំងឺហ្នឹងណាដូចខ្ញុំអញ្ចឹងហែងណាឆ្លងពីខ្ញុំ អូ ហើយ យឈួតនេះយើងធាក់មួយជើងឡើយមានជំងឺឲ្យមកប៉ះយើងឲ្យណាគេឲ្យនាងឯងមកអង្គុយហ្នឹង ហេហេហែងនិយាយច្រើនម៉េចយើងណាមានជំងឺអសន្នរោគហើយហែងចង់បានលុយយើងអត់នេះលុយយើងណាច្រើនណាស់ណាហែងចង់បានអត់ អូយមានជំងឺអីក៏យើងមិនខ្វល់ដែរសំខាន់ណាស់យើងត្រូវការលុយទូឆ្លងជំងឺក៏យើងមិនខ្វល់ដែរអូយយើងយកទៅហើយ អឺមិនយ៉ាងណាយកលុយយើងអញ្ចឹង អូយនាងនេះនិយាយច្រើន មិនយកលុយយើងអញ្ចឹងហីមិនយកលុយយើងអញ្ចឹងមើលទៅមនុស្សស្មោះត្រង់ណាយើងណាហមបានហីមើលទៅ ណែម៉ាក់លុយ បងមកជួយខ្ញុំបន្តិចបានអត់ខ្ញុំមកឈឺក្បាលខ្លាំង ហាឈឺក្បាលហើយចុះអ្នកនាងកើតអីហ្នឹងបានមកអង្គុយនៅហ្នឹង ខ្ញុំអត់ដឹងដែរបងខ្ញុំមកឈឺក្បាលខ្លាំងណាតែខ្ញុំមានលុយច្រើនណាស់នេះបាយមើលបាយយកលុយខ្ញុំអត់ អូយមនុស្សឈួតអីមានលុយច្រើនម៉េះហើយមកអង្គុយអីនៅហ្នឹងតែឯងចឹង អូយថយញ៉ាខ្ញុំសួរថាបាយញ៉ាយកលុយខ្ញុំអត់យ៉ាត់ណាខ្ញុំឲ្យគេបាន ហើយគ្រួសារខ្ញុំឥឡូវកំពុងមានទុក្ខលំបាកហើយខ្ញុំត្រូវការលុយខ្លាំងណាស់តែយ៉ាងណាក៏ខ្ញុំមិនអាចយកលុយនេះបានដែរ យកបាយយកខ្ញុំមនុស្សឈួតតាខ្ញុំអត់ដឹងអីទេ ហើយដល់ពេលចឹងណាពិបាកដល់ហើយ ពួកឯងយកខ្ញុំមនុស្សឈួតណាខ្ញុំអត់ដឹងអីទេពួកឯងយកនេះ ណែអ្នកនាងលុយហ្នឹងណាទុកឲ្យស្រួលបួទៅខ្ញុំណាអត់អាចយកលុយអ្នកនាងបានទេបើសិនមនុស្សអាក្រក់ផ្សេងណាគេអាចនឹងយកលុយអ្នកនាងបាត់ហើយ ពីមុខនេះដែលម៉ែបេឡាចេញលក់ធ្វើឲ្យមុខខ្ញុំមកខាងសនិងមកខាងខ្មៅចឹងបងប្អូនអាចមើលជាក់ស្ដែងបានហើយមកខាងលាបនិងមកខាងអត់គឺខុសគ្នាមែនតើហើយផលិតផលដែលខ្ញុំយកមកនិយាយថ្ងៃហ្នឹងគឺជា Sun UV និង DD Cream របស់ម៉ែបេឡា Sun UV មាន SPF ការពារកម្ដៅថ្ងៃ50បូកជួយការពារស្បែកមុខយើងពីកម្ដៅថ្ងៃបានយ៉ាងល្អបន្ទាប់មកយើងប្រើជាមួយនឹង DD Cream មួយតង់ទៀតគឺវានឹងចាប់ផ្ដើមលុកស្បែកមុខយើងឲ្យ smooth ឲ្យ glow ចែងចាំងតែម្ដងសំខាន់ណាស់បងប្អូនបិទបាំងស្នាមបិទបាំងឲ្យបានល្អមែនតើចឹងបងប្អូនចេញក្រៅអីគួរតែការពារកម្ដៅថ្ងៃឲ្យបានល្អបើសិនជាយើងអត់ចេះការពារកម្ដៅថ្ងៃទេមុខយើងនឹងខូចខ្ទេចគេបងប្អូនឥឡូវមើលជាក់ស្ដែងបានពេលដែលលាបទាំងសងខាងណាបងប្អូនឃើញមុខឡើង smooth ឡើង glow ឡើងចាំងតែម្ដងចឹងបងប្អូនចង់បាន Sun UV និង DD Cream ម៉ែបេឡាអាចរត់ទិញតាមផ្សារបានណា ម៉ាក់អារកបានមនុស្សដែលស្មោះត្រង់មួយម៉ាក់អីកូន តែប៉ុណ្ណឹងណាកូនសប្បាយចិត្តហើយម៉ាក់ ហ្នឹងហើយកូនម្នាក់ហ្នឹងហើយដែលម៉ែឲ្យមកធ្វើការខាងគ្រប់គ្រងពួកអីគាត់ណាមានទឹកចិត្តស្មោះត្រង់ណា ចាម៉ាក់ តោះកូនតោះឥឡូវយើងទៅកន្លែងសភាមកកូន ហេយើងស្អប់ម្នាក់នោះរូបរាងគ្មានបានទេក៏ប៉ុន្តែចង់ដាក់ពាក្យធ្វើការគិតថាជាប់មែននោះហុយ អូមិនតារូបរាងអត់សមអ្នកធ្វើការសោះសមនៅផ្ទះហើយនេះ មែនហ្នឹង អ្នកទាំងពីរធ្លាក់ឯង ហាអ្នកនាងធ្លាក់មិនអ្នកនាងច្រឡំឯង យើងអត់ច្រឡំទេពីរអ្នកឯងហ្នឹងហើយដែលគ្មានភាពស្មោះត្រង់ ណាអត់មានភាពស្មោះត្រង់ឯគេអ្នកនាងច្រឡំឯងខ្ញុំមិនដែលទៅលួចឆក់ប្លន់ណា ឥឡូវ គេហង ខ្ញុំសួរមួយមុននឹងអ្នកទាំងពីរមកហ្នឹងឃើញមនុស្សឈួតនៅខ្លងហ្វៀនហ្នឹងអត់មនុស្សឈួតហ្នឹងហើយគឺជាខ្ញុំហើយអ្នកទាំងពីរហ្នឹងបានលួចលុយខ្ញុំអញ្ចឹងហើយអ្នកទាំងពីរអត់សមធ្វើការមួយខ្ញុំទេ ម្ចាស់ក្រុមហ៊ុនណាបន្លំខ្លួនជាមនុស្សឈួតដើម្បីសាក់ចិត្តយើងហើយយើងបានយកលុយរបស់គាត់ហើយយើងមិនគួរណាលួចលុយរបស់គេចឹងឯង អូមែនតាយើងក៏បានលួចលុយរបស់គេដែរព្រោះយើងអង្គណាគ្មានភាពស្មោះត្រង់ចឹងឯង បានហើយអ្នកទាំងពីរឆាប់ចេញពីក្រុមហ៊ុនខ្ញុំមកខ្ញុំមកអត់ទៅកម្មមនុស្សបែបហ្នឹងឯង មិនគួរណាខ្ញុំចង់បានរបស់គេបែបហ្នឹងឯងចង់បានរបស់គេចុងក្រោយការងារក៏អត់មានធ្វើដែរ ហ្នឹងហើយខ្ញុំក៏អញ្ចឹងដែរមិនគួរណាចង់បានលុយគេអញ្ចឹងឯងចុងក្រោយសូម្បីការងារក៏អត់មានធ្វើដែរ មនុស្សដែលគ្មានភាពស្មោះត្រង់ណាចុងក្រោយគឺបែបហ្នឹងបងចាប់ពីស្អែកទៅបងឯងអាចមកធ្វើការនៅក្រុមហ៊ុនខ្ញុំបានពួកអីបងឯងជាមនុស្សស្មោះត្រង់ មែនអីអ្នកនាងខ្ញុំពិតជាអរគុណអ្នកនាងខ្លាំងណាខ្ញុំនឹងរក្សាភាពស្មោះត្រង់ហើយជាមនុស្សល្អហ្នឹងទៅមុខទៀត ចាបង